នេះគឺជារបៀប print ឯកសារពីទូរស័ព្ទដៃមកម៉ាស៊ីន print តាមរយៈម៉ាស៊ីន Canon MG 613ឬមួយក៏623ដើម្បីឲ្យ print បានគឺយើងត្រូវ connect ម៉ាស៊ីនជាមួយនឹង Wi-Fi នៅក្នុងផ្ទះហើយសម្រាប់ទូរស័ព្ទដៃគឺយើងប្រើប្រាស់ Wi-Fi នៅក្នុងផ្ទះដូចគ្នាអញ្ចឹងទើបអាចស្គាល់ driver គ្នាបានអញ្ចឹងឥឡូវយើងត្រូវការ set up Wi-Fi ចូលទៅក្នុងម៉ាស៊ីន print Canon MG 613ឬមួយក៏623របស់គ្នាជំហានដំបូងយើងចូលទៅកាន់ set upតមកទៀតយើងមើលកន្លែង LAN setup តមកទៀតយើងមើល menu setup នេះចូលកន្លែង menu setup ហ្នឹងមកជិះពីថាអូខេតមកវានឹង scan មើលម្ដងហ្នឹងមាន Wi-Fi អត់បើបងផ្ទះបងប្អូនមាន Wi-Fi យើង scan ទៅគឺនឹងឃើញឈ្មោះ Wi-Fi នៅលើគេជាងចូលឈ្មោះ Wi-Fi នេះមកដែលជា Wi-Fi នៅក្នុងផ្ទះខ្ញុំតមកចូលដាក់លេខកូដWi-Fi ហ្នឹងដើម្បីភ្ជាប់ជាមួយនឹង SIM print ហ្នឹងមកចឹងរបៀបដាក់លេខកូដយើងគាត់តែចុចទៅជា A1 ដូរទៅជាលេខតមកយើងបញ្ចូលលេខកូដ Wi-Fi របស់យើងមកចឹងឃើញប៊ូតុងដែលវានៅឈរកន្លែងណានៅពេលដែលយើងចុច OK ទៅវានឹងចុចបញ្ចូលលេខដែលយើងឈរនៅប៊ូតុងហ្នឹងហើយចឹងយើងចូលលេខគ្រប់មកតពីយើងបញ្ចូលគ្រប់ហើយចុច Done តមកចុចវាថា OK ចឹងវានឹងធ្វើការភ្ជាប់ Wi-Fi ឲ្យយើងហើយលុតទម្រង់បែបនេះយើងចុច OK ទៅគឺ Wi-Fi យើងគឺភ្ជាប់បានជោគជ័យហើយអញ្ចឹងតមកយើងចូលទៅមើលក្នុងទូរស័ព្ទដៃរបស់យើងវិញចូលមកដល់ក្នុងទូរស័ព្ទដៃរបស់យើងគ្រាន់តែចូលទៅក្នុង Play Store តមកទៀតយើងគ្រាន់តែ search ពាក្យថា Canon printer នេះគឺជាកម្មវិធី Canon printer យើងដំឡើងក្នុងទូរស័ព្ទដៃរបស់យើងសិនមកចឹងបន្ទាប់ពីការដំឡើងបានរួចរាល់យើងក៏ថាមកឲ្យក្រង់ដើមយើងវិញតមកយើងចូលទៅកាន់ក្នុង Wi-Fi យើងឆែកមើលថាឈ្មោះ Wi-Fi ហ្នឹងគឺត្រូវជាមួយនឹង Wi-Fi ដែលយើងបាន connect ចូលម៉ាស៊ីនវាអត់អញ្ចឹងឈ្មោះហ្នឹងគឺតាមត្រូវហើយយើងក៏ថាបិទវាវិញមកបន្ទាប់មកយើងចូលទៅកាន់កម្មវិធីដែលយើងបានដំឡើងមិញrồiហើយយើងចុចវាថា accept នេះមកតមកយើង scroll ចុចក្រោយយើងដាក់ click select all យើងចុចវាថា OK ដល់កន្លែងនេះ OK ទៀតអានេះយើងយក Pokemon លើហ្នឹងមកអនុញ្ញាតតមកយើងចុច next ចុចអនុញ្ញាតបន្តទៀតតមកវានឹងបើកកន្លែង search ស្វែងរកម៉ាស៊ីន print របស់យើងក៏ដាក់ចុចវាថា search តមកវា search ឲ្យយើងហើយគឺវាស្គាល់ហើយដោយសារយើងបាន connect Wi-Fi ជាមួយគ្នាអញ្ចឹងវាត្រូវការដំឡើងចូលទៅក្នុងទូរស័ព្ទដៃរបស់យើងហើយសម្រាប់ driver ម៉ាស៊ីន print អញ្ចឹងគឺឃើញថា Canon MG 61 series ខាងលើគឺអ្នកវាឃើញហើយអញ្ចឹងនៅក្នុងកម្មវិធីនេះគឺមាន option ច្រើនមាន scan មានអីចឹងទៅឥឡូវនេះខ្ញុំសូមសាក print រូបថតចេញពីទូរស័ព្ទឥឡូវចូល photo printing តមកចូល smartphone ខាងលើគេយើងរើរូបមួយដែលយើងចង់ print រូបនេះមួយចុះតមកទៀតចូលទៅកាន់ print setting សិនមុននឹងយើង print ចូលទៅកាន់ print setting សិនតមកយើងមើលຂະຫນາດវាយើងដាក់ A4 វិញមកណាបន្ទាប់ពីហ្នឹងមកខាងលើគឺជាចំនួនស្លឹកដែលយើងត្រូវចង់បានបើនេះចង់បានគឺដាក់ប៉ុណ្្នឹងទៅសម្រាប់ខ្ញុំយកតែមួយទេយើងបែកមកក្រោយវិញមកតមកចុចវាថា print ហើយយើងមកមើលសកម្មភាព print របស់គ្នាជាចុងក្រោយបងប្អូនដែលមានបញ្ហា SIM print error បងប្អូនអាចតាក់ទងមកខ្ញុំបានតាមរយៈ link Telegram នៅខាងក្រោមឬក៏នៅលើអេក្រង់នេះផ្ទាល់បាទជំរាបលាអ្នកជួបគ្នានៅវីដេអូក្រោយ